កាកបាត់ក្រហមអន្តរជាតិសរសើរក្រសួងមហាផ្ទៃកម្ពុជាលើការកាត់បន្ថយភាពចង្អៀតណែនក្នុងពន្ធនាគារ The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ នេះឱកាសចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនារសៀថ្ងៃទី5ខែកុម្ភៈឆ្នាំ2021លោកស្រីឌីណាហ្វីសឺប្រធានបេសកកម្មនៃគណៈកម្មាធិការកាកបាទក្រហមអន្តរជាតិហៅកាត់ ICRC ប្រចាំកម្ពុជាបានសម្ដែងការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជានៅក្នុងការកែលម្អស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារ ជាមួយគ្នានេះលោកស្រីប្រធានបេសកកម្មICRCក៏បានជម្រាបប្រមុខក្រសួងមហាផ្ទៃកម្ពុជានៅសេចក្តីថ្លែងអំណរគុណចំពោះការផ្តល់កិច្ចសហប្រតិបត្តិការយ៉ាងល្អពីក្រសួងមហាផ្ទៃនិងបានគូបញ្ជាក់ថាជំនួយនៃការជ្រោមជ្រែងដែលអង្គការ ICRC បានផ្តល់ជូនក្រសួងមហាផ្ទៃក្នុងរយៈពេល5-6ឆ្នាំកន្លងមកនេះគឺមានគោលដៅកែលម្អជាបន្តបន្ទាប់នៅលក្ខខណ្ឌនៃការឃុំខ្លួននៅក្នុងពន្ធនាគារ ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកិច្ចខិតខំប្រឹងប្រែងរបស់អង្គការ ICRC ក្នុងការជួយជ្រោមជ្រែងប្រទេសកម្ពុជានៅក្នុងកិច្ចការមនុស្សធម៌ជាច្រើននៅក្នុងពេលអតីតកាលនិងជាពិសេសការយកចិត្តទុកដាក់ក្នុងកិច្ចការងារពន្ធនាគារនិងការស្ដារនីតិសម្បទានាពេលបច្ចុប្បន្ន ប្រមុខក្រសួងមហាផ្ទៃកម្ពុជាក៏បានវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការដ៏រឹងមាំក្នុងវិស័យពន្ធនាគាររវាងក្រសួងមហាផ្ទៃជាមួយអង្គការ ICRC ដែលបានចាប់ផ្ដើមតាំងពីឆ្នាំ1993បច្ចុប្បន្ននិងថាសម្រាប់ក្រសួងមហាផ្ទៃក៏ដូចជាឯកឧត្តមផ្ទាល់អនុសាសន៍ដែលអង្គការ ICRC តែងតែបានផ្ដល់ជូនមកគឺជាធាតុចូលដ៏សំខាន់និងមិនអាចខ្វះបាននៅក្នុងការអភិវឌ្ឍវិស័យពន្ធនាគារនៅកម្ពុជា ឯកឧត្តមអភិសន្តិបណ្ឌិតក៏បានគូបញ្ជាអំពីកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាជាពិសេសកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងមហាផ្ទៃក្នុងការកាត់បន្ថយស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគាររួមមានដំណោះស្រាយចំពោះមុខនិងចក្ខុវិស័យនាពេលអនាគតនិងការកែលម្អលក្ខខណ្ឌឃុំខ្លួនរបស់ជនជាប់ឃុំនៅក្នុងពន្ធនាគាររួមមានការថែរក្សាសុខុមាលភាពរបស់ជនជាប់ឃុំនិងការរក្សាទំនាក់ទំនងរបស់ជនជាប់ឃុំ
ICRC នៅកម្ពុជានឹងមានការកាត់បន្ថយមួយចំនួននៅឆ្នាំ2021នេះក៏ដោយប៉ុន្តែអង្គការ ICRC នៅតែបន្តបដិញ្ញាចិត្តខ្ពស់ក្នុងការជួយជ្រោមជ្រែងដល់វិស័យពន្ធនាគារនិងការស្ដារទំនាក់ទំនងរវាងក្រុមគ្រួសារនិងជនជាប់ឃុំបន្តទៀតដោយមានកិច្ចសហការពីកាកបាទក្រហមកម្ពុជាផងដែរ ឆលឺសមត្ថផលនៃកិច្ចសហប្រតិបត្តិការប្រមាណ30ឆ្នាំរវាងក្រសួងមហាផ្ទៃកម្ពុជានិងគណៈកម្មាធិការកាកបាទក្រហមអន្តរជាតិឯកឧត្តមអភិសន្តិបណ្ឌិតសសុខានិងលោកស្រីឌីណាហ្វីសឺបានឯកភាពបន្តការបដិញ្ញាចិត្តក្នុងភាពជាដៃគូដ៏រឹងមាំនេះសម្ដែងកាយលម្អបន្ថែមទៀតលើកិច្ចការដែលបានធ្វើក្នុងពេលកន្លងមក